จุดสู้ปกไม้บงพอนต่างอัคนีขนมวิดีโอนี้ยังนั่งในใจปีประเทศนบัดมวยแต่นิ่งขยมไปคลากทากาเวปหาปีสำนักประเทศไทยมาเลยกัมพูชียังในขนมสังเกตมวยนี้อาเชียสังเกตจงกราวเปรียบใบโดยเชียสังเกตไวจานไวชนังปีสมัยมุนจังคือเชียสังเกตแต่เกไวพดักไวปหายในขนมโกบุญนองไวมวยจังเตอตามปะเตอเปรียบเทียบแบบนี้ปรุนิยมกระทาสังเกตมวยนี้อาจหนึ่งตู้เตอเฉียดท้มให้บัสนจิจับยังอาจหนึ่งจับสังเกตหรือก็จำดูนั่งเป็นนั่งอันใจบันฮาไทยแรงมินแรงในขนมกาเชียนเปลี่ยนยังมาดองตีใดบัสนชียังอาจแบ่งจับสังเกตนั่งบานในขนมทั้งไงนามวยมันควาทำแบบทั้งไงปีทั้งไงขังมุกหรือก็บุญดับทั้งไงขังมุกเตปันใต้ในขนมสถานเพียบนั่งอาจทาขนมอย่าไปประมาณชนำนั่นคือไทยอัดอาจรกแหล่ยมเอาไว้ปะฮายังเตียเตวิอาจการลังมีนในทั้งไงอนาคตโดยยมใดไต่ทันใจมาอดดองเชิงท่าบัสนจีปรำชนำหรือก็ดับชนำเตี้ยยังในแต่ต้นเศร้ายังในแต่พักด้อยเชียและขณะงี้สรุปไอเกไวปะฮาสังเกตไอหนึ่งการลางมาดองเตี้ยปันใต้อย่างนะยมกระทาสังเกตปัจจุบันนั่งไอหนึ่งชอบให้วีอัดมินรำไรโดยจะหลักปีสังเกตปรำทั้งไงมาดอเลยนั่งวีรำไรจังยมสังเกตขึ้นท่าสังเกตมวยนี่วีอาถ้าบัสนจีชอบให้วีชอบอัดในรำไรโดยขณะเปประมาณคายมอหนึ่งจังในขนมนี้เป็นมีนประมาณจนน้อยได้นิยมจังเลิกยกเมาปกไม้บงพอนต่างอัคนีมีการเลิกล้างมีการวิพีแวกแยกในเลิกบันไดสังคมให้ยมกระทากำเนิดมวยนังวีอาร์หนึ่งคลายจิกาเปิดหรือมวยก่อวีอาร์หนึ่งเชียร์มูลหายมวยในขนมจะนำหนึ่งได้ในขนมไลฟ์สตรีมก่อนนิยมบ้านในใจเด็กนี้ทาการวิปหาเลิกนี้วีมีนมูลหายในขนมนังจราคลังเหมือนแต่ให้มีนมูลหายแต่ทอมมวยนั่นคือแปะปอนตะเลถนัดดักนอมไทยชีปิเซโลกอันดุตินในตัวแต่มาดองนั่งโดยซาตาปีประมาณทั้งไงนั่งคือมีการจัดประกันคลังถ้าอันดุตินนี้รกซีจมวยนั่งเนี่ยออนไลน์สแกมให้หนึ่งเนี่ยรกซีก็ฉบับเซ็งเซ็งหายจังหายเกสังเกตเคยทาการด่าอันดุตินเฉลี่ยไว้ขี้เลือกนี้กลายปีมีนฮัดพอจิตรันทัวเอาไว้นั่งนงอันดุตินนั่งเฉลี่ยออกกะเลี้ยงสำอัดใดคนไอโดยซาตาโลกมารูปนี้มีนการรกซีจมวยหนึ่งจนโคหรือก็รกซีกันในข้อฉบับจังเตอร์เกหนึ่งเชียดอากาศได้กระปงไว้ขมายนั่งเชียดอากาศเวปหาตะเลดมบอลมาจนวนได้จอบแต่หนึ่งพรมแดนไทยตามปเตอร์จนหน่อยกลายนี้การปิดปรักไม่ยังขยมบานในใจท่าไทยหนึ่งชีดอากาศในขนมการบ่มพลังให้ทาราชนาสัมปวนอากีเพลิดถนอลให้จีปิเซนั่งอากีโดยจีในขนมตีกรองปล่อยแปดตุใบจีออดไอไวโยกลายหนึ่งบานปันใต้แกหนึ่งมีนบ่มน้องบ่มพลังกลายหนึ่งเอาใครจีแพ้พังทั่วไม่เอาขมายยังนั่งขาดบังกลมเอาทั้งไงกร้อยขมายยังมีนและจับเนี่ยต่างอ๋อนั่งทาเนี่ยต่างอ๋อนั่งใดนั่งปละใจปนังดังปกไม้บงปอนอัคนีโยเหนือเตะบานในท่ามีนจนจิตไทยมาจนล้วนแต่พวกกอดมีนอำนาจในขนมชัวรัฐบาลไทยจังนะจีนนโยบายมีนอติปลพวกกอดมีนตำแหน่งตำนองรกซีมีนพอตังมาจนล้วนแต่เนื้อขมายแต่จีพอตังปัจจัยถ้ากอดมีนตำแหน่งตำนองเติมนังมุกระบอมีนแต่ตนงเติมหนึ่งจนเจียขมายจังให้แกเดินเชียอากาศนั่งบ่มพลางพอตังต่างอันหนึ่งให้พอตังนั่งคือเชียอากีคือเชียกระไรประกอบระบบรกซีไอหนึ่งไอจังแกเชียอากาศนั่งนำไปบ่มพลางต่างอันหนึ่งชาวเตยยังไงกร้อยยังมีนแหล่ยังมีนพอตังบ่งหางนี่ให้แกอาจนั่งประจับตำแหน่งตนงนั่งตรำนั่งจังเติมปันใต้บ้านในทับบ่เส้นเชียอัดบ่มพลางเตยยังนั่งเนื้อแต่มีนฮัดพอในขนมการได้บ่งหางท่าแกมีนแต่ตนงจงไว้ยังแต่บ่เส้นเชียแกบ่มพลางตีตังบ่มพลางกีต่างอันหนึ่งชาวเตยแกยังแรงมีนพอตังในขนมการจอดประกันเกตีใดให้การเลิกล้างหรือว่าพวกกอดต่างอัคนียมเกิดเคยทาวิอาร์แมนบัวท่าเนื้อซอกกาเวปหามาดองนี่คือเกเวปหาตะเลเพลิดทนอตะเลอากียังจราเหมือนแต่โดยเนื้อคางโดยจิตคางโอสไมโอไอนึงเก็บเชียยังเวปหามาเลอากีส่งไปตาอากีรถบายังอากีบหรวดอากีได้บ่มรากาไอจังเตยจังมาในท่าเจ็บไปคลักนึกขนมนั่งโกบ่มน้องเกอาจังมาบ่มพลางอากีกาสโนอากีไอได้ยมใจจังงั้นปันตาบ่เส้นจิเกบ่มพลางตาอากีต่างอันนั้นวิเมื่อตะเคยฉบับเปกจังเกยกแฮดพอท่ามาบ่มพลางฝึกไม่ขมายเอาเลยจราปันตายนึกขนมนั่งคือตามปัดนึกขนมดับนั่งวิอาร์เมียนประมาณอากีได้จิโกได้บ่เกจังเตยอากีต่างอันได้เกวิปหานังมันเชียโกได้รบเกต่างอัตเตบันในท่าวิคือชีรูปเพียบบัดบังให้มูลหาดไอบานเชียนิงขยมในใจท่าเรื่องมวยนี่หรือก็สังเกตนี่วิอาเชียสังเกตจงกรอยเองนังบานในท่าตามปัตเตอร์วิกลายเตอร์ไว้กลายเตอร์โยให้กอดดังท่าไว้เตอร์บานเฟือเตอร์บานได้ทรงใบต่อไปเชียจนคนไอนังก็จับดำจุ่มเนื้อจับดำดัดสัมปีดเอาแรงมีนปัญหาแรงมีนสังเกตบุตรท่าไปเชียจนได้แกดังคอดังเตอร์ไปเชียจนได้แกเจเนรกซีแกมีนแต่ขาดบองจุ่มปูสังเกตหนึ่งช่างอันมีนในช่างมันสังเกตเตะช่างจับดำดัดสัมปีดเตอร์รัฐปิบาเลยช่างรัฐปิบาอัดจังทัวสังเกตนังเตเตวิมินเพียบตันตังโดยเขียนช่างอันนี้อาจเฉลิมช่องกร้อยหายปันท้ายเฉลี่ยออกกาหรือก่อโดยซาตวิจิเลิกช่องกร้อยให้เฉลี่ยออกกานังบอกสำอาดเรื่องกรบยางเอาแต่มาดองกับอ้อยเลิกกร้อยนังยังมีนแหละในโครงการจอดประกันเก
ហើយមូលហេតុដែលនាងខ្ញុំលើកយករឿងនឹងមកនិយាយពាក់ព័ន្ធទៅនឹងគោលបំណងថាគេចង់បោសសម្អាតអីហ្នឹងទី1ហ្នឹងគឺចង់បង្ហាញប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថារឿងហ្នឹងគឺវាអាចនឹងទៅរួចការលើកឡើងរបស់គេថាថៃមានបំណងចង់សម្អាតអគារទាំងអស់ហ្នឹងណាគឺវាពិតជាអាចទៅរួចមែនហើយយើងឃើញថាវាកើតឡើងប្រហែលករណីហើយដូចជាក់ស្ដែងកាលពីម៉ោង9ខ្ញុំឃើញកម្ពុជាថ្មី Daily បានចុះផ្សាយថានៅថ្ងៃទី9ខែធ្នូឆ្នាំ2025នេះទាហានថៃបានបាញ់ផ្លោងគ្រាប់ត្រូវកាស៊ីណូលឹមហេងនៅតំបន់អូស្មាច់បណ្ដាលឲ្យអគារខាងមុខនឹងឆេះឬក៏ផ្នែកខាងមុខនៃអគារនឹងឆេះហើយជាក់ស្ដែងការលើកឡើងរបស់នាងខ្ញុំដែលនាងខ្ញុំថាជាការយល់ឃើញរបស់គេនៅក្នុងបណ្ដាញសង្គមខ្ញុំអត់ចង់បង្ហាញឈ្មោះគេទេគេក៏ពិតជាធ្លាប់បាននិយាយពីអគារនឹងដូចគ្នាថាថៃបានដាក់គោលដៅអីចឹងទៅអញ្ចឹងដល់ពេលដែលវាកើតឡើងទៅលើកន្លែងហ្នឹងខ្ញុំពិតជាចាប់អារម្មណ៍ខ្លាំងមែនទែនហើយពិតជាអាចជឿថាវាអាចទៅរួចហើយនៅមានកន្លែងផ្សេងៗជាច្រើនទៀតហើយយើងអាចមើលឃើញទង្វើការជំលះការដាក់ទ័ពរបស់ថៃដែលយើងអាចឃើញថាវាចង្អុលបង្ហាញថាវាពិតជាអាចទៅរួចមែនហ្នឹងទី1នៅចិត្តប៉ោយប៉ែតជាពិសេសនៅអូបច្ច័នប្រៃច័ន្ទអីហ្នឹងយើងត្រូវដឹងថាកន្លែងទាំងអស់ហ្នឹងសម្រាប់នាងខ្ញុំផ្ទាល់គឺអត់នឹកស្មានថាវាផ្ទុះសង្គ្រាមទេវាអត់សមហេតុផលតទៅសោះឬក៏សម្រាប់ខ្ញុំអត់នឹកស្មានអញ្ចឹងគេមកវាយកន្លែងហ្នឹងវាបានន័យថាពីមុនមកវាអត់មានភ្លើងវាអត់មានមូលហេតុអត់ make sense ដែលគេទៅវាយឡើងហ្នឹងទេប៉ុន្តែឥឡូវពេលអញ្ចឹងខ្ញុំចាប់ដើមមើលឃើញថាដាក់តបឬក៏វាយឡើងហ្នឹងទៅដើម្បីទៅសៀទៅដល់ប៉ោយប៉ែតហើយគេអាចយកលេសហ្នឹងវាយដូចគ្នាកាលពីព្រឹកមិញនៅក្នុងវីដេអូ live របស់ខ្ញុំបានចេះដែរតែគេអាចនឹងវាយកំតិចទាំងអស់ហ្នឹងក្នុងករណីថាចង់បំផ្លាញឲ្យយើងរលាយឲ្យយើងអស់លុយច្រើនហើយយកលេសថាបំផ្លាញ scammer អញ្ចឹងក្នុងន័យហ្នឹងគឺឥឡូវហ្នឹងគឺវាទៅតែមួយអាចថាវាអាចនឹងផ្ទុះនៅប៉ោយប៉ែតហើយយើងក៏ត្រៀមកម្លាំងនៅក្នុងការការពារដូចគ្នាប៉ុន្តែការការពារឬក៏សង្គ្រាមនេះវាផ្ទុះឡើងគឺលុះត្រាតែគេវាយយើងដឹងហើយនៅចំណុចណាក៏ដោយបើគេអត់វាយយើងមុនយើងអត់វាយគេទេយើងគ្រាន់តែឆ្លើយតបតែប៉ុណ្ណោះអញ្ចឹងអ្វីដែលចង់និយាយហ្នឹងគឺនៅប៉ោយប៉ែតហ្នឹងអាចនឹងផ្ទុះគួរដោយសារយើងឃើញមានសេណារីយ៉ូ2 3ដែលវាចង្អុលបង្ហាញថាគេមានគោលបំណងនៅក្នុងការបាញ់ទី1ហ្នឹងហេដ្ឋារចនាសម្ព័ន្ធគេចង់បំផ្លាញទីក្រុងយើងឲ្យអស់លុយស្ថាប័នគេចង់បំផ្លាញអគារកាស៊ីណូឬក៏កន្លែងដែលមានទីតាំងពាក់ព័ន្ធជាមួយនឹងជនជាតិថៃការរកស៊ីទីតាំងដែលមានភាគហ៊ុនជាអ្នកនយោបាយថៃអីចឹងទៅហើយវាមានច្រើនខ្លាំងមែនតែនអញ្ចឹងទាំងអស់ហ្នឹងសុទ្ធតែចង្អុលបង្ហាញថាប៉ោយប៉ែតហ្នឹងក៏មានការគំរាមកំហែងដែរហើយជាក់ស្ដែងហ្នឹងក៏ឃើញថាឥឡូវហ្នឹងអ្នកនៅខាងប៉ោយប៉ែតអីហ្នឹងគឺចម្លៀសមកច្រើនមួយវិញទៀតហ្នឹងគឺនៅតាមតំបន់ផ្សេងឥឡូវដើម្បីឲ្យឧទាហរណ៍ដែលខ្ញុំលើកមកហ្នឹងឲ្យវារៀង strong រៀងមើលទៅវាសមហេតុផលគួរឲ្យទុកចិត្តយើងបន្ថែមមកកន្លែងទៀតគឺករណីនៅពោធិ៍សាត់បានន័យថាពោធិ៍សាត់នេះរឹតតែអត់ដែលគួរឲ្យផ្ទុះសង្គ្រាមទៀតហើយបើថានៅភូមិជោគជ័យនៅភូមិព្រៃច័ន្ទដែលខ្ញុំនិយាយមិញថាវាអត់សមនឹងផ្ទុះសង្គ្រាមហ្នឹងថាវាធ្លាប់មានរឿងប៉ះទង្គិចខ្លះទៅចោះពាក់ព័ន្ធទៅនឹងករណីពាត់យកដីពាត់ផ្លាស់លួសយកដីអីហ្នឹងប៉ុន្តែបើនៅខាងពោធិ៍សាត់នេះរត់តែអត់ទៀតរត់តែអត់សមជាកន្លែងដែលថៃបកចំនួនថៃវាយអីអញ្ចឹងណាអញ្ចឹងនៅកន្លែងសល់មួយចំនួនទី1មានកោះកុងទី2មានខាងបៃលិនទី3មានខាងប៉ោយប៉ែតចំណុចទាំងអស់ហ្នឹងគឺសុទ្ធតែត្រូវប្រុងប្រយ័ត្នហើយវាពាក់ព័ន្ធខ្លាំងទៅនឹងនយោបាយថៃវាអាចចំណុចទាំងអស់ហ្នឹងគឺមួយនៅក្នុងចំណោមហេតុផលដែលថៃវាប្រហារមកលើកម្ពុជាលើកហ្នឹងចឹងពុកម៉ែបងប្អូនទាំងអស់គ្នាគណៈពេលដែលនាងខ្ញុំកំពុងតែថតវីដេអូនេះគឺម៉ោង 10:45 នាទីហើយខ្ញុំបានឃើញព័ត៌មានមួយដែលចេញមកភ្លាមគឺខាងក្រសួងការបរទេសនៃសហរដ្ឋអាមេរិកបានចេញមកហើយនិយាយឲ្យខ្លីទៅគឺគេសង្កត់ធ្ងន់ថាឲ្យបញ្ឈប់រាល់សកម្មភាពអរិភាពឲ្យបញ្ឈប់សកម្មភាពដែលកំពុងកើតមានរវាងខ្មែរនិងថៃនឹងជាបន្ទាន់ហើយចេញផ្សាយនៅគេហទំព័រផ្លូវការរបស់ក្រសួងការបរទេសផ្ទាល់តែម្ដងក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកអញ្ចឹងបានន័យថាវាគឺជាព័ត៌មានឬក៏សេចក្តីថ្លែងការណ៍ចេញពីក្រសួងការបរទេសឬក៏និយាយឲ្យខ្លីក្រុមការងាររបស់ម៉ាកូរ៉ាប់យ៉ូផ្ទាល់អញ្ចឹងយើងសង្កេតឃើញថាហេតុផលមួយនេះសង្គ្រាមអាចនឹងឆាប់ចប់ខ្ញុំគិតថាមានតែអាមេរិកទេដែលជាអ្នកដែលមានឥទ្ធិពលឬក៏អ្នកដែលអាចលូកដៃនៅក្នុងការបញ្ចប់សង្គ្រាមនឹងបើសិនជាអត់មានអ្នកណាមានភាគីចិនភាគីអីណាណីមកចេញរារាំងឬក៏កើតជាសេណារីយ៉ូណាមួយឲ្យខកខានសង្គ្រាមអាចនឹងចប់នៅក្នុងឬក៏ដោយសារតែអាមេរិកតែនៅក្នុងហ្នឹងក៏វាអាចអូសបន្លាយទៀតដែរប៉ុន្តែនាងខ្ញុំសូមនិយាយករណីដែលសង្គ្រាមនឹងបញ្ចប់បើសិនជាករណីសង្គ្រាមនឹងបញ្ចប់នៅថ្ងៃស្អែកឬក៏ខាងស្អែកមុននឹងបញ្ចប់គេអាចនឹងបង្ហើយអ្វីដែលនាងខ្ញុំបានចែកមិញអញ្ចឹងតំបន់មិញនេះតំបន់ដែលរៀបរាប់នៅសល់ប្រមាណមិញហើយជាពិសេសប៉ោយប៉ែតហ្នឹងត្រូវប្រយ័ត្នឲ្យខ្លាំងមែនតែនមុនពេលដែលមានប័ណ្ណឈប់បាញ់មានអីចូលមកម្ដងទៀតមានលក្ខខណ្ឌណាមួយដែលសង្កត់ឲ្យថៃបោះបង់ការវាយប្រហារឬក៏ឈប់សកម្មភាពទាំងអស់ហ្នឹងត្រូវតែប្រយ័ត្នខ្លាំងមែនតែនតែម្ដង
ហើយមួយចំណុចចុងក្រោយពុកម៉ែបងប្អូនទាំងអស់គ្នាយើងខាន់ពីអ្វីដែលនេះខ្ញុំបានលើកឡើងគឺនេះខ្ញុំចង់និយាយពីថ្នាក់ដឹកនាំនៃប្រទេសទាំងពីរអាចនិយាយថាប្រៀបធៀបក៏ថាបានដែររវាងសម្ដេចហ៊ុនម៉ាណែតហើយនិងលោកអនុទិនបុគ្គលឬក៏ថ្នាក់ដឹកនាំទាំងពីរនេះគឺមានភាពខុសគ្នាខ្លាំងមែនទែនពាក្យសម្ដីការបញ្ចេញកាយវិការឆន្ទៈរបស់ពួកគាត់ទៅលើអន្តរជាតិខ្ញុំបានដឹងថាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ឬក៏ធ្លាប់ឮនឹងខ្ញុំនិយាយទាំងការ live ឬក៏វីដេអូប្រហែលថ្ងៃចុងក្រោយនេះឬក៏អត់ទេដែលខ្ញុំបានបង្ហាញយ៉ាងច្បាស់ថាក្នុងសង្គ្រាមឬក៏បញ្ហារ៉ាំរ៉ៃការបាញ់បោះដែលកំពុងតែកើតមាននេះសារព័ត៌មានគឺកម្ពុជាយើងនឹងហាក់បីដូចជាមានព្រៀបទទួលបានការទទួលស្គាល់ថាយើងនឹងគឺជាជនរងគ្រោះអីចឹងទៅអញ្ចឹងវាជាសញ្ញាដែលវិជ្ជមានសម្រាប់ប្រទេសយើងអាហ្នឹងវាមានការចូលរួមច្រើនកត្តាហើយសូម្បីតែក្រសួងការពារជាតិរបស់យើងនឹងក៏ចូលរួមយ៉ាងសំខាន់នៅក្នុង achievement នៅក្នុងការទទួលបានមួយនេះដែរគឺពួកគាត់ខិតខំនៅក្នុងការធ្វើការខ្ញុំនិយាយមែនខ្ញុំឃើញគឺទាំងយប់ទាំងថ្ងៃដែលពួកគាត់នៅបំពេញភារកិច្ចត្រូវចុះផ្សាយព័ត៌មានអាប់ដេតឲ្យយើងទាំងអស់គ្នាបានដឹងក៏ដូចជាបរទេសក្នុងនឹងដែរការបង្ហាញរបស់ថ្នាក់ដឹកនាំផុសរបស់គាត់មួយហ្នឹងក៏បង្ហាញដូចគ្នាពីចំហពីឆន្ទៈអញ្ចឹងនិយាយឲ្យខ្លីមកការបង្ហាញរបស់លោកអនុទិនផុសមួយណាក៏ដោយគឺគេបង្ហាញពីឆន្ទៈនៃការឈានពាននិយាយទៅគេនិយាយតែពាក្យវាយគ្នាត្រូវតែវាយឲ្យបានវាយយកនេះយកនោះវាយឲ្យឈ្នះអីចឹងទៅប៉ុន្តែការបង្ហាញរបស់នាយករដ្ឋមន្ត្រីយើងសម្ដេចហ៊ុនម៉ាណែតតែងតែបង្ហាញនៅការការពារភាពអត់ធ្មត់បើសិនជាយើងអត់ធ្មត់បានគឺយើងអត់ធ្មត់ហើយអាចនិយាយថាអតិភិបគោលដៅរបស់យើងចំណុចសំខាន់របស់យើងគឺការការពារទៅលើប្រជាជនហើយនឹងដែនបូរណភាពទឹកដីហើយយើងទ្រាំបើសិនជាយើងទ្រាំអត់បានទេទើបយើងសុំសិទ្ធនៅក្នុងការការពារខ្លួនអញ្ចឹងចំណុចទាំងអស់ហ្នឹងបរទេសគេមិនមែនមើលតែព័ត៌មានទេចំណុចទាំងអស់ហ្នឹងក៏គេមើលដែរហើយមួយវិញទៀតហ្នឹងពាក់ព័ន្ធទៅនឹងការដែលថាគេដឹងការពិតដឹងអីពុកម៉ែបងប្អូនទាំងអស់គ្នាគេមិនមែនអត់ដឹងការពិតទេរាល់ថ្ងៃហ្នឹងគេដឹងទោះបីជាការពីមករយៈមុនអីក៏ដោយរឿងដែលកើតឡើងមានការពីសង្គ្រាម5ថ្ងៃដែលថាបរទេសទាំងអស់គេយល់ច្រឡំឬក៏អីតាមពិតទៅខ្ញុំនៅតែមានកូនចិត្តមួយថាប្រទេសមួយចំនួនគេអត់បានយល់ច្រឡំទេប៉ុន្តែគេចេះតែហៃអើគេចូលស្ទឹងតាមបាត់ហើយមូលហេតុអីដែលគេធ្វើបែបហ្នឹងខ្ញុំគិតថាខ្ញុំធ្លាប់និយាយច្រើនដងដែលអាចឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាយល់ហើយប្រទេសធំមួយចំនួនណាគេមានកេញគេមានភ្នាក់ងាររបស់គេនៅតាមគ្រប់ប្រទេសទាំងខ្មែរទាំងថៃមិនមែនគេមិនដឹងការពិតទេតែគ្រាន់តែថាគេធ្វើទៅទាំងអញ្ចឹងហើយដដែលគឺខ្ញុំគិតថាពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថាមូលហេតុអីបានជាអញ្ចឹងហើយអញ្ចឹងសរុបមកវិញមកកន្លែងហ្នឹងបានន័យថានៅពេលដែលយើងខ្លាំងឥឡូវមិនបាច់មើលអីទេសូម្បីតែផ្នែកព័ត៌មាននៅពេលដែលយើងផ្នែកព័ត៌មានយើងហ្នឹងខ្លាយជាខ្លាំងកាលមុនរៀងខ្សោយជាងហ្នឹងតែពេលដែលយើងប្រែខ្លាយជាខ្លាំងគេចោះតាមយើងគេចាប់ដើមមើលឃើញយើងអញ្ចឹងបញ្ហារឿងប្រទេសជាតិការអីផ្សេងក៏ដោយវានៅក្នុងនឹងដូចគ្នាហើយចង់ខ្លាំងអត់មានអីក្រៅពីការសិក្សារៀនសូត្រទេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសូមខំថាពុកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តឬក៏ស្ដាប់ហើយអាចទទួលបានអ្វីមួយចំនួនពីវីដេអូមួយនេះហើយកុំភ្លេចចូលរួមចែករំលែកក៏ដូចជាចុច Subscribe ផងដើម្បីពួកយើងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ